ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមកបែបត្រជាក់តែម្ដងណាចានៅប្រទេសបារាំងឥឡូវគឺដល់រដូវក្ដៅហើយបងប្អូនអញ្ចឹងគឺថាក្ដៅមែនតែនហើយថ្ងៃនេះគឺនេះខ្ញុំមកបង្ហាញបងប្អូនពីរបៀបធ្វើការ៉េមចេកញ៉ាំការ៉េមចេកដែលមានលាយជាមួយនឹងសាច់ខ្នុរសណ្ដែកដីចាហើយរបៀបធ្វើគឺអត់ប្របាយបងប្អូនបែបងាយៗចាក្បួននេះគឺថារសជាតិឆ្ងាញ់មែនតែនបងប្អូនអាចធ្វើលក់បានណាចាឥឡូវកុំឲ្យខាតពេលយូរយើងទៅមើលពីរបៀបធ្វើហើយនឹងគ្រឿងផ្សំចានេះជាគ្រឿងផ្សំនេះខ្ញុំមានដូចជាដូងបើសិនជាបងប្អូនអាចរកបានដូងខ្ចីជាងហ្នឹងគឺយកដូងសាច់ដូងខ្ចីគឺឆ្ងាញ់ជាងបងប្អូនប៉ុន្តែខ្ញុំរកគាត់បានខ្ញុំប្រើដូងហ្នឹងបន្ទាប់មកខ្ញុំមានចេកហើយនឹងសាច់ខ្នុរចេកហ្នឹងគឺខ្ញុំប្រើវាចំនួន3ចេកហ្នឹងធំធំមកបងប្អូនចេកមកពីអាហ្វ្រិកបើសិនជាបងប្អូនប្រើចេកណាំវ៉ាបងប្អូនដាក់វាគុណជា3ណាចាឥឡូវខ្ញុំមកធ្វើខ្ទិះគឺខ្ញុំមានទឹកដោះគោ700ក្រាមខ្ទិះដូង400ក្រាមទឹកដោះគោខាប់400មីលីលីត្រចា400មីលីលីត្រឬក៏400ក្រាមដូចគ្នាទេបងប្អូនហើយម្សៅពោតគឺខ្ញុំដាក់វា50ក្រាមឬក៏2ស្លាបព្រាបាយបន្ទាប់មកស្ករស1ស្លាបព្រាបាយហើយនឹងអំបិលកូរវាលើភ្លើងរហូតដល់វាឡើងខាប់ចាគឺខាប់បែបហ្នឹងបងប្អូននេះខ្ញុំដាក់ម្សៅពោតហ្នឹងវារៀងជ្រុលអញ្ចឹងវារៀងខាប់ខ្លាំងបងប្អូនដាក់ប្រហែលជា50ក្រាម60ក្រាមអីគឺបានហើយបន្ទាប់មកខ្ញុំមានស្តៃដីហើយចេកនេះខ្ញុំដាក់វា3ហើយថែមចេកដូចនេះចេកនេះដូចចេកម្បងថែមវាចំនួន2ទៀតហើយចំបាច់វាឲ្យម៉ត់ដើម្បីយកទៅលាយជាមួយនឹងខ្ទិះចាអញ្ចឹងចេកទាំងអស់នេះខ្ញុំដាក់វាចំនួន5គឺចេកមកពីអាហ្វ្រិកចំនួន3ហើយថែមចេកម្បង2ហើយចេកម្បង2ហ្នឹងគឺខ្ញុំកិនវាឲ្យម៉ត់ដាក់លាយជាមួយនឹងខ្ទិះហើយលាយសាច់ដូងបន្ថែមទៀតបងប្អូនអាចលាយជាមួយនឹងសណ្ដែកដីក៏បានដែរនៅក្នុងខ្ទិះហ្នឹងប៉ុន្តែខ្ញុំអត់បានដាក់ពីព្រោះសណ្ដែកដីខ្ញុំមានស្ទើចាខ្លាចស្ទើអញ្ចឹងអត់ហ៊ានដាក់នៅក្នុងខ្ទិះហ្នឹងទេហើយនេះខ្ញុំនឹងរៀបវាបងប្អូនដំបូងគឺខ្ញុំដាក់សណ្ដែកដីខ្នោពីខាងក្រោមសាច់ដូងហើយបន្ទាប់មកដាក់ខ្ទិះចាដាក់ខ្ទិះអញ្ចឹងទៅបន្ទាប់មកយើងដាក់ចេកនិយាយទៅយើងដាក់មកស្ទាប់បងប្អូនដាក់តាមចំណងចំណូលចិត្តណាហើយសម្រាប់ពុំគឺបងប្អូនអាចយកជាចាចានកែវឬក៏ចានដែកអីអញ្ចឹងក៏បានដែរសម្រាប់ដាក់ទៅហើយយើងយកទៅខ្លះសេះក្នុងទូទឹកកកដើម្បីឲ្យវាកកចានេះខ្ញុំដាក់សាច់ខ្នុរសណ្ដែកដីបន្ទាប់មកចាដាក់ខ្ទិះចេកទៅគឺបងប្អូនតម្រៀបដាក់ទៅតាមចំណងចំណុចចិត្តអាចដាក់ចេកដាក់ច្រើនដាក់សាច់ខ្នុរលាយជាមួយនឹងចេកលាយជាមួយនឹងសណ្ដែកដីចាហើយយើងធ្វើបែបហ្នឹងរហូតដល់អស់គ្រឿងអញ្ចឹងទៅណាបងប្អូនចាហើយនេះលើគេគឺខ្ញុំដាក់វាបែបហ្នឹងចាខ្ញុំដាក់សាច់ខ្នុរដូងហើយនឹងសណ្ដែកដីចាហើយខ្ញុំទុកវាមួយយប់ឲ្យកកអញ្ចឹងទៅណាបងប្អូនហើយមុននឹងញ៉ាំនេះខ្ញុំដកវាចេញប្រហែលជា15នាទីមុនដើម្បីឲ្យវារៀងលាយបន្តិចចាងាយស្រួលក្នុងការចាដកវាចេញពីពុំណាពុំហ្នឹងគឺពុំនំប៉័ងជ្រុងបងប្អូនចានេះខ្ញុំយកមកធ្វើក្រែមហ្នឹងណាបងប្អូនអាចយកចានកែវឬក៏ចានដែកអីក៏បានដែរសម្រាប់យកមកដាក់កកហ្នឹងចាឥឡូវនេះខ្ញុំកាត់ជូនបងប្អូនមើលពីចាពីខាងក្នុងវាចាពេលក្រែមនៅពេលដែលយើងដកវាចេញមុនញ៉ាំគឺត្រូវដកវាចេញ10ទៅ15នាទីអញ្ចឹងទៅបងប្អូនទើបងាយស្រួលក្នុងការកាត់អីអញ្ចឹងណាហើយញ៉ាំក៏ឆ្ងាញ់ដែរពីព្រោះវាអត់រឹងពេកយោចាឥឡូវរួចរាល់ហើយបងប្អូនមើលទៅទំនងឆ្ងាញ់មែនតើហើយការ៉េមចេកហ្នឹងបងប្អូនរសជាតិគឺថាឆ្ងាញ់ណាចាញ៉ាំទៅគឺជាមួយនឹងខ្ទិះវាហ៎ហើយញ៉ាំទៅចំប៉ះនឹងសណ្ដែកដីសាច់ដូងខ្ចីហើយនឹងសាច់ខ្នុរអីអញ្ចឹងណាអូយនិយាយពីថាឆ្ងាញ់បងប្អូនអើយ
ញ៉ាំទៅគឺថាឈ្ងុយមែនតើឈ្ងុយជាមួយនឹងខ្នោសណ្ដែកដីហើយនឹងខ្ទិះដូងចាហើយនេះខ្ញុំកាត់វាហើយគឺខ្ញុំយកវាទៅច្រកក្នុងថងម្ដុំម្ដុំអញ្ចឹងដើម្បីងាយស្រួលនៅពេលដែលយើងយកញ៉ាំទៅចាយើងអាចយកដល់ស្រួលជើងយើងបាច់ប្របាក់ចាដកវាចេញហើយយកមកកាត់ទៀតអញ្ចឹងបងប្អូនចានេះខ្ញុំច្រកវាអញ្ចឹងធ្វើបានយ៉ាងច្រើនដែរបងប្អូនឃើញតែមកកូនពុំនឹងណាប៉ុន្តែបានច្រើនខ្ញុំកាត់វាជាដុំដុំធំធំប៉ុណ្ណឹងហើយដាក់ច្រកថងហើយយកទៅទុកក្នុងទូទឹកកកវិញហើយនៅពេលដែលយើងយកមកញ៉ាំបងប្អូនអាចកាត់វាជាដុំ4ថែមទៀតអញ្ចឹងហើយដាក់យកឈើដោតចាសណុកកាន់ណាបងប្អូនចាញ៉ាំក្រែមដោតឈើអញ្ចឹងគឺនឹកឃើញក្រែមពីក្មេងៗចាធ្លាប់ញ៉ាំពីក្មេងៗណាបងប្អូនក្រែមជ្រុងគេហ៎គឺថាឆ្ងាញ់មែនតែនចាអញ្ចឹងតែប៉ុណ្ណឹងជាការស្រាយបងប្អូនអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់នាងខ្ញុំណាហើយបើពេញចិត្តកុំភ្លេចជួយចុច like ឆៃនិង follow page ម្នាក់មួយផងដើម្បីនៅពេលដែលនាងខ្ញុំ post វីដេអូទៅបងប្អូនអាចឃើញបានភ្លាមៗណាបងប្អូន